ជម្រាបសួរបាទបាទខ្ញុំបាទឈ្មោះហេងបេឡាបាទគឺជាអ្នករស់នៅខេត្តកំពង់ធំប្រទេសកម្ពុជាបាទហើយថ្ងៃនេះគឺខ្ញុំមានសេចក្តីសោមនស្សរីករាយដែលមានមានឱកាសដើម្បីចូលរួមការចែកចាយបាទហើយខ្ញុំគឺជាអតីតកាលនោះគឺជាកូនកសិករដែលរស់នៅតំបន់ដាច់ស្រយាលជីវភាពគឺលំបាកសពបែបយ៉ាងបាទហើយការរស់នៅគឺពឹងផ្អែកទៅលើការរកមួយថ្ងៃរួមមួយថ្ងៃតែប៉ុណ្ណោះខ្ញុំធ្លាប់ធ្វើជាអ្នកដែលលក់នំបាទជាអ្នកដែលធ្លាប់ធ្វើជា រត់ម៉ូតូឌុបបាទហើយជាកសិករធ្វើស្រែធ្វើចម្ការអញ្ចឹងខ្ញុំឆ្លងកាត់នៅក្នុងជីវិតលំបាកនេះគឺច្រើនឆ្នាំណាស់បងប្អូនដោយសារតែកត្តាជីវភាពបាទហើយខ្ញុំបានតស៊ូនៅក្នុងជីវិតរស់នៅបែបនេះគឺច្រើនឆ្នាំបាទហើយខ្ញុំបានចាប់អារម្មណ៍នៅក្នុងថ្ងៃមួយនៅឆ្នាំ2013នោះខ្ញុំមានអាយុ24ឆ្នាំដោយខ្ញុំនោះបានជួបបញ្ហាមួយគឺសុខភាពខ្ញុំធ្ងន់ធ្ងរគឺឈឺបាទហើយខ្ញុំក៏បានសម្រេចចិត្តនៅពេលដែលឈឺនេះគឺស្វែងរកការព្យាបាល ប៉ុន្តែខ្ញុំបានជួបព័ត៌មានអំពីឱសថបុរាណចិនយងហឹងនេះខ្ញុំក៏សម្រេចចិត្តដើម្បីទិញឱសថបុរាណចិនយងហឹងមកមកហូបបាទគឺមកទទួលទានបាទដែលពេលនោះគឺខ្ញុំមិនមានលុយទេបាទខ្ញុំបានស្គាល់យងហឹងមែនតែមិនមានលុយទិញដូច្នេះខ្ញុំអនុញ្ញាតឲ្យម្ដាយរបស់ខ្ញុំនេះគឺទៅខ្ចីប្រាក់គេចំនួន250ដុល្លារបាទអញ្ចឹង250ដុល្លារនេះយកមកទិញយងហឹងដើម្បីញ៉ាំបាទប៉ុន្តែពេលដែលខ្ញុំទិញហើយខ្ញុំបានស្វែងយល់បន្ថែមបាទអំពីយងហឹងស្វែងយល់អំពីគម្រោងអាជីវកម្មរបស់ក្រុមហ៊ុន GNC ខ្ញុំក៏សម្រេចចិត្តបាទជ្រើសរើសធ្វើ GNC ចាប់តាំងពីពេលនោះមកបាទហើយអ្វីដែលជាឧបសគ្គបាទបន្ទាប់ពីការចូលនោះគឺមានន័យថាការបដិសេធពីមនុស្សជុំវិញបាទការសើចចំអកពីមនុស្សជុំវិញបាទរួមទាំងសាច់ញាតិបាទមិត្តភ័ក្តិបងប្អូនអ្នកស្គាល់ទាំងអស់គឺពួកគាត់បដិសេធនៅអ្វីដែលខ្ញុំបានសម្រេចចិត្តពិសេសគឺបដិសេធពេលដែលខ្ញុំបានសហការមួយ GNC បាទគាត់មានការសើចចំអកឲ្យខ្ញុំយ៉ាងច្រើនបាទប៉ុន្តែទោះបីជាយ៉ាងនេះក្តីតែខ្ញុំមានជំនឿជឿជាក់ដោយសារខ្ញុំបានសិក្សាបានស្វែងយល់ហើយបានសម្រេចចិត្តទិញខ្ញុំក៏បានជ្រើសរើសបាទការទិញហើយក៏ហូបនិងទទួលទានបាទយូរហឹងចាប់តាំងពីពេលនោះមកបាទអញ្ចឹងនៅពេលដែលខ្ញុំបាទតស៊ូនៅក្នុងកិច្ចការងារនេះបាទជាមួយនឹង GNC នេះគឺច្រើនឆ្នាំបាទគឺខ្ញុំបានចាប់ផ្ដើមបាទធ្វើមកគឺបាទ4ឆ្នាំតែទៅខ្ញុំមានតំណែងនៅក្នុងក្រុមហ៊ុនមួយគឺ manager បាទនៅពេលដែលខ្ញុំតស៊ូធ្វើកិច្ចការងារហ្នឹងទាំងហូបថ្នាំផងបាទធ្វើកិច្ចការងារផងមានផលលំបាកហើយមានភាពយឺតយ៉ាវនៅក្នុងការធ្វើការបាទអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមបាទចាប់អារម្មណ៍មួយទៀតគឺខ្ញុំចង់ស្គាល់ក្រុមហ៊ុន GNC នៅប្រទេសថៃបាទខ្ញុំបានធ្វើ passport ហើយខ្ញុំក៏បានទៅទស្សនកិច្ចរោងចក្រយងហឹងនៅប្រទេសថៃហើយខ្ញុំបានស្វែងយល់អំពីចំណុចមួយទៀតដែលលោកប្រធានបានបង្កើតនោះគឺ JC Matrix បាទអញ្ចឹងនៅពេលដែលខ្ញុំបានតំណែង manager ហើយនេះខ្ញុំក៏បាននាំក្រុមរបស់ខ្ញុំនិងខ្ញុំខ្លួនឯងនេះធ្វើ promotion ហើយមានឱកាសទៅរៀន JC Matrix ជាមួយនឹងលោកប្រធានបាទនៅពេលដែលខ្ញុំបានទៅរៀន JC Matrix ខ្ញុំមើលឃើញថាល្អបាទហើយការបង្រៀននេះគឺធ្វើឲ្យក្រុមរបស់ខ្ញុំមានថាមពលផ្លូវចិត្តហើយខ្លួនឯងក៏មានថាមពលផ្លូវចិត្តហើយចង់បន្តទៅមុខបាទហើយខ្ញុំក៏បានស្វែងយល់អំពីអ្វីដែលជាឧបករណ៍ការងារដែលក្រុមហ៊ុននេះបានបង្កើតមកជួយពួកយើងក្នុងការធ្វើការនេះមានប្រព័ន្ធ e-wallet បាទមានការបើក iMart ផ្សេងៗអញ្ចឹងខ្ញុំបានសម្រេចចិត្តជ្រើសរើសនៃការបើក e-wallet ពីពេលនោះមកហើយខ្ញុំបានសម្រេចចិត្តបើក iMart បាទចាប់តាំងពីពេលនោះមកបាទអញ្ចឹងនៅឆ្នាំ2019បាទគឺនៅថ្ងៃទី6បាទខែ6ឆ្នាំ2019ខ្ញុំបានសម្ពោធសាខារបស់ខ្ញុំគឺ JC iMart សាខាទី130នៅខេត្តកំពង់ធំអញ្ចឹងនៅពេលដែលខ្ញុំចាប់ផ្ដើមមាន iMart ហើយនេះបាទហើយខ្ញុំបាននាំក្រុមធ្វើ promotion ហើយនាំក្រុមទៅរៀនជាមួយលោកប្រធានរាល់ៗខែនេះគឺធ្វើឲ្យក្រុមរបស់ខ្ញុំនេះបាទដំណើរការលឿនតែម្ដងភាពជោគជ័យរបស់ខ្ញុំលឿនតែម្ដងបាទអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើកិច្ចការងារនឹងមករហូតជាហូរហែនេះបាទខ្ញុំក៏បន្តធ្វើបេសកកម្មហ្នឹងដែលពួកយើងនេះមានកិច្ចការងារមានសកម្មភាពធ្វើនៅក្នុងម៉ាតរបស់យើងមានកន្លែងលក់ទំនិញនៅក្នុងម៉ាតរបស់យើងបាទយើងមានកន្លែងបន្ទប់ប្រជុំតូចបន្ទប់ប្រជុំធំយើងមានសកម្មភាពរៀងរាល់ច័ន្ទដល់សុក្របាទហើយរៀងរាល់សៅរ៍អាទិត្យយើងជួបជុំគ្នានេះគឺជាឱកាសមួយដ៏ងាយអតិថិជននិងភ្ញៀវទាំងអស់មកដល់ទីតាំងរបស់យើងគឺមានទំនុកចិត្តមានកន្លែងអង្គុយមានកាហ្វេញ៉ាំមានអ្វីៗសពយ៉ាងបាទបងប្អូនទាំងអស់គ្នានៅពេលដែលខ្ញុំធ្វើកិច្ចការងារនេះជាមួយនឹង GNC អស់រយៈពេលជាច្រើនឆ្នាំបាទគឺខ្ញុំបានបន្តរហូតមកដល់បច្ចុប្បន្ននេះបាទគឺខ្ញុំបានចាប់ផ្ដើមមកគឺចំនួន13ឆ្នាំហើយបងប្អូន13ឆ្នាំមកនេះគឺខ្ញុំទទួលបានភាពជោគជ័យជាច្រើនមែនទែនជាមួយនឹង GNC ដែលខ្ញុំខ្លួនឯងអត់នឹកស្មានថាខ្ញុំនេះមានថ្ងៃនេះទេផ្ដើមចេញអំពីអ្នកជំងឺប៉ុន្តែក្លាយជាអ្នកដែលមានសុខភាពល្អជាងមុនហើយគឺមានជីវិតល្អប្រសើរជាងមុនផ្ដើមចេញពីអ្នកខ្ចីលុយគេនេះត្រឹមតែ250ដុល្លារទេប៉ុន្តែមកដល់ថ្ងៃនេះខ្ញុំមានលុយខ្លួនឯងនេះគឺច្រើនបាទរហូតដល់បាទ50ម៉ឺនដុល្លារនេះគឺជីវិតដែលផ្លាស់ប្ដូរពី GNC នេះជាមួយ GNC នេះតាមរយៈការទិញផលិតផលយងហឿងប្រើតាមរយៈការធ្វើអាជីវកម្មជាមួយក្រុមហ៊ុនបន្ទាប់ពីយើងបានទិញហើយនេះយើងផ្សព្វផ្សាយយើងលក់ដូរយើងធ្វើអាជីវកម្មជាមួយក្រុមហ៊ុនសមិទ្ធផលដែលខ្ញុំមានពី JC នេះគឺទីមួយខ្ញុំមានសុខភាពហ្នឹងឯងបាទធំជាងគេគឺសុខភាពខ្ញុំមាំមួនជាងមុនបានជានេះជាងមុនទី2គឺខ្ញុំទទួលបានបាទ គឺខ្ញុំនេះមានផ្ទះនៅដោយខ្លួនឯងដើមឡើយគឺខ្ញុំមានផ្ទះនៅទេខ្ញុំនៅផ្ទះជួលបងប្អូនណាបាទធ្វើ JNC នេះខ្ញុំមានផ្ទះធ្វើតែជួលនៅផ្ទះជួលនេះគឺ7ឆ្នាំបាទប៉ុន្តែពេលដែលខ្ញុំមកធ្វើ JNC នេះខ្ញុំមានផ្ទះខ្លួនឯងដល់ទៅ3ខេត្តឯណោះបាទនេះគឺជាសមិទ្ធផលដែលអស្ចារ្យបងប្អូនជាមួយនឹង JNC បាទហើយបច្ចុប្បន្ននេះអ្វីដែលខ្ញុំនឹងទទួលបានទៀតនេះគឺខ្ញុំទទួលបានបាទឱកាសដើរកំសាន្តទៅក្រៅប្រទេសបាទចំនួន15ប្រទេសបងប្អូនខ្ញុំអត់ដែរនឹកស្មានថាខ្ញុំបានទៅក្រៅប្រទេសទេប៉ុន្តែខ្ញុំអាចទៅបានដោយសារអីខ្ញុំធ្វើ JNC នេះ JNC មានបាទការសន្សំបាទឬការ promotion ដើម្បីដើរលេងដូចជាការដូរ PT ដើរលេងឬការធ្វើ PT ដើរលេងបាទឬក៏យើងធ្វើ promotion ផ្សេងៗដែលក្រុមហ៊ុននេះបានផ្ដល់ promotion ឲ្យយើងដើរលេងបានជាច្រើនប្រទេសបាទមិនថាអាស៊ីមិនថាអឺរ៉ុបយើងទៅបានទាំងអស់បាទឱកាសបែបនេះគឺមិនមានទេបងប្អូននៅខាងក្រៅតិចណាស់ដែលមានប៉ុន្តែបងប្អូនអាចចាប់ផ្ដើមបានហើយបងប្អូនធ្វើ JC ហើយអ្វីដែលខ្ញុំទទួលបានមួយទៀតនេះគឺខ្ញុំនេះបាទមានក្រុមឬសមាជិកច្រើនអ្នកដែលនៅខាងក្រោមខ្ញុំនេះដែលពួកគាត់មានតំណែងពួកគាត់មានភាពផ្លាស់ប្ដូរជីវិតនេះតាំងតែពីមនុស្សធម្មតានេះមកជោគជ័យបានដូចគ្នាដែរនឹងមានអ្វីសពយ៉ាងដូចខ្ញុំនេះគឺជាមោទកភាពដ៏ធំធេងដែល JNC នេះធ្វើបានដែលខាងក្រៅធ្វើអត់បានបងប្អូនបាទហើយអ្វីដែលថ្មីថ្មីនេះខ្ញុំបានជោគជ័យមួយទៀតនេះគឺណានៅថ្ងៃទី12ខែ12បាទឆ្នាំ2024នេះខ្ញុំទទួលបានតំណែងចុងក្រោយបាទគឺតំណែង President of Matrix បាទនេះមានស៊ីងលោកប្រធានផ្ដល់ស៊ីងនេះឲ្យស្អាតណាស់បងប្អូនស្រឡាញ់ស៊ីងនឹងមែនតើOK ណាចឹងថ្ងៃនេះគឺខ្ញុំលើកទឹកចិត្តបងប្អូនបាទសម្រាប់ណា JNC នេះគឺអស្ចារ្យមែនតើបាទហើយនៅថ្ងៃអនាគតខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាបើសិនបើយើងចូលមកសហការមួយ JNC ចូលមកទិញផលិតផលប្រើឬចូលមកទិញផលិតផលប្រើប្រើហើយចង់លក់នឹងបានចំណេញពីក្រុមហ៊ុនចង់បានចំណេញពីការលក់ឬការប្រើរបស់យើងបាទឬយើងចង់ធ្វើអាជីវកម្មធ្វើជាអ្នកបណ្ដាញឬក្លាយទៅជាសហគ្រិនម្នាក់បានបែបនេះគឺបងប្អូនជាឱកាសងាយងាយបាទចូលមកសិក្សាចូលមកស្វែងយល់បាទហើយចូលមករៀនសូត្រពីបុគ្គលដែលជាច្រើនអ្នកដែលពួកគាត់ធ្វើបានរួចទៅហើយបាទតួយ៉ាងគឺពួកគាត់មានមេរៀនពួកគាត់មានបទពិសោធន៍ពួកគាត់មានការចែករំលែកដូចជាខ្ញុំអញ្ចឹងបាទថ្ងៃនេះខ្ញុំនិយាយនៅក្នុងសារវីដេអូនេះមិនអស់តែខ្ញុំអរគុណដែលបងប្អូនបានទស្សនាហើយខ្ញុំជឿជាក់ទាំងមុតមមថាអនាគត JNC នេះគឺកាន់តែរីកចម្រើនពីព្រោះ JNC នេះគឺកំពុងតែបង្កើតអ្វីដែលមនុស្សកំពុងត្រូវការ JNC មានផលិតផលល្អ JNC មានក្រុមហ៊ុនល្អណាដែលជាក្រុមហ៊ុនមួយដែលមានកេរ្តិ៍ឈ្មោះយូរអង្វែង JNC មានម្ចាស់ក្រុមហ៊ុនដែលជាម្ចាស់ក្រុមហ៊ុនដែលមានបេះដូងក្នុងការជួយសមាជិកនិងក្រុមហើយកាន់តែពិសេស JNC នេះមានប្រព័ន្ធដែលផ្ដល់ប្រាក់ចំណូលឲ្យយើងរាល់រាល់ថ្ងៃដែលគ្រប់គ្នានេះបដិសេធមិនបានបាទហើយអ្វីដែលខ្ញុំចាប់អារម្មណ៍មួយទៀតគឺនៅក្នុងចំណុចទី5 JNC នេះគឺមាននៅចំណុចដែលជាបេះដូងដែលគ្រប់គ្នានេះណាចង់បាននេះគឺការបន្តការអភិវឌ្ឍធនធានមនុស្សបាទឬប្រព័ន្ធបាទគឺមានការ update ទាំងមនុស្សនិងប្រព័ន្ធនេះមានការបង្ហាត់បង្រៀនបណ្ដុះបណ្ដាលនេះឲ្យគ្រប់គ្នានេះជោគជ័យទៅបានហើយពិភពលោកកំពុងតែត្រូវការអាជីពមុខរបរកំពុងតែត្រូវការជីវិតមួយដ៏ប្រសើរទាំងអស់នេះបងប្អូនអាចមកស្វែងរកបាននៅក្នុង JNC ដូច្នេះចាប់ផ្ដើម JC ថ្ងៃនេះជាមួយគ្នាដើម្បីអនាគតយើងជោគជ័យជាមួយគ្នាហើយជីវិតនឹងមានការផ្លាស់ប្ដូរទាំងអស់គ្នាអរគុណបងប្អូនដែលបានទស្សនាថ្ងៃនេះបាទសូមអរគុណបាទ។